Ok លោកសួស្តីអ្នកទាំងអស់គ្នាតោះយើងវិលមកជួបគ្នានៅវីដេអូថ្មីអូខេដែរនៅក្នុងវីដេអូនេះដែរខ្ញុំនឹងលើកយកនៅអូខេ website មួយមកបង្ហាញទៅដល់អ្នកទាំងអស់គ្នាអូខេហើយសម្រាប់ website នេះដែរក៏ខ្ញុំបានធ្វើការបង្ហាញទៅអ្នកទាំងអស់គ្នារួចម្ដងហើយអញ្ចឹងគឺនៅក្នុងថ្ងៃនេះខ្ញុំនឹងគ្រាន់តែលើកយក website នេះមក review ទៅដល់អ្នកទាំងអស់គ្នាអូខេអញ្ចឹងមុននឹងចូលទៅដល់ website នេះសូមអូខេចូលទៅកាន់ YouTube ទៅហើយវាយពាក្យថា Narontic អូខេបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញនៅ channel របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅ subscribe មួយមកដើម្បីទទួលបាននៅអូខេវីដេអូថ្មីដែលតាក់ទងជាមួយនឹងការរស់លើជាមួយ online អូខេហើយមករយៈនេះខ្ញុំអត់បានធ្វើវីដេអូទេដោយសាររវល់ការងារខ្លួនឯងពេកណាអូខេអញ្ចឹងនេះគឺជាវីដេអូខ្ញុំដែលខ្ញុំបានធ្វើការបង្ហាញពី website មួយចំនួនដែលអ្នកទាំងអស់គ្នាអាចធ្វើការអូខេលេងជាមួយវាបានហើយនឹងខ្ញុំបានធ្វើការបង្ហាញជាមួយនឹងwebsite 6 website ហ្នឹងអូខេអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកនៅ website មួយនៅក្នុង6 website ហ្នឹងដើម្បីធ្វើការ withdraw អូខេ withdraw ចេញទៅកាន់ balance Payeer របស់យើងអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ website ទាំងអស់គ្នាមកនេះអញ្ចឹងគឺ website ដែលមានឈ្មោះថា CoinBirdsអូខេអញ្ចឹងអ្នកទាំងគ្នាអាចចូលទៅមើលវីដេអូខ្ញុំមុនទៅខ្ញុំបានធ្វើការបង្ហាញពីការចុះឈ្មោះពីរបៀបលេងជាមួយនឹង website ហ្នឹងហើយអូខេអញ្ចឹងកុំឲ្យខាតពេលយូរអញ្ចឹងអ្នកទាំងគ្នាពេលដែល log in ចូលមកដំបូងមកគឺអ្នកទាំងគ្នាចុចកន្លែងពាក្យថាអូខេ Age Warehouse ដែលជាកន្លែងដែលយើងធ្វើការបន្សំនៅ Age របស់យើងនៅគេហៅថាបន្សំនៅពងណាអូខេដើម្បីធ្វើការលក់ពងឬក៏ collect ពងពីកន្លែង warehouse នេះអូខេដើម្បីធ្វើការ collect មកយើងចុចពាក្យកន្លែងពាក្យថា collect all អូខេចុចកន្លែងពាក្យថា collect all នេះមកវានឹង collect យើងហើយគឺ collect access ហ្នឹងអញ្ចឹងបន្ទាប់មកទៀតគឺអ្នកទាំងគ្នាគ្រាន់តែចូលទៅកាន់កន្លែងពាក្យថា age ceiling អូខេ age ceiling គឺយើងនឹងធ្វើការលក់នៅពងរបស់យើងដែលយើងប្រមូលបានវាហ្នឹងនេះទាំងអស់ហ្នឹងនេះអ្នកនរអូខេបន្ទាប់មកនេះគឺជា server របស់យើងដែលយើងបានទទួលពីវាដែលយើងបានធ្វើការលក់នៅពងហ្នឹងគឺយើងទទួលបាននៅខាងនេះអូខេបន្ទាប់មកយើងធ្វើការលក់មកហើយវានឹងរត់ server ហ្នឹងចូលទៅកាន់កន្លែងrefresh account នេះឬនឹងកន្លែង balance of fund នេះដែលយើងអាចធ្វើការwithdrawបានអូខេហើយសូមបញ្ជាក់ផងដែរគឺកន្លែងនេះកន្លែងreprint account នេះគឺយើងអាចធ្វើការទិញនៅសัตว์មួយចំនួនអូខេកន្លែងនេះអញ្ចឹងយើងអាចធ្វើការ deposit ឬក៏យើងអាចធ្វើការសន្សំនៅserver របស់យើងដើម្បីធ្វើការទិញនៅសัตว์អូខេអញ្ចឹងនេះគឺខ្ញុំមាននៅកន្លែង reprint account នេះគឺខ្ញុំមានចំនួន176 29 server អញ្ចឹងខ្ញុំចូលទៅកាន់ពាក្យថា Payeerអូខេតើចំនួនប៉ុណ្ណឹងខ្ញុំអាចទិញបានសัตว์ប្រមាណអូខេអញ្ចឹងខ្ញុំមាន17629អញ្ចឹងយើងមើលតម្លៃរបស់វានេះតម្លៃនេះគឺជាតម្លៃរបស់វា6000អានេះគឺជា30000អញ្ចឹងខ្ញុំមានតែ10000ទេឃើញអត់អញ្ចឹងយើងចូលមកកាន់កន្លែងនេះមកនេះគឺកន្លែង6000នេះមកយើងអាចធ្វើការទិញ6000នេះមកដើម្បី6000នេះគឺ12000អូខេអញ្ចឹងយើងអាចទិញកន្លែងនេះបាន2ណាអូខេអញ្ចឹងយើងអាចទិញកន្លែងនឹងបាន2អូខេបន្តមកទៀតយើងចុចពាក្យថាអូខេចុចពាក្យថា buy មកអូខេឬក៏យើងអាចចុចដាក់កន្លែងលេខ2អូខេគឺយើងទទួលបាន2ដូចគ្នាអូខេអញ្ចឹងខ្ញុំមាន7ឥឡូវខ្ញុំទិញបាន8ខ្ញុំទិញបាន2គឺ10អូខេអញ្ចឹងលុយកន្លែងនេះគឺនៅសល់5629ដែលយើងអាចធ្វើការទិញកន្លែងនេះបានទៀតអូខេអញ្ចឹងខ្ញុំអត់ទិញទេណាខ្ញុំទិញតែកន្លែងហ្នឹងបានហើយអូខេអញ្ចឹងយើងចូលទៅកាន់account របស់យើងដែលយើងអាចធ្វើការ withdraw ចេញបានគឺយើងអាចចូលទៅមើលកន្លែងអូខេនេះពាក្យថា withdraw fund អូខេតើចំនួនប៉ុណ្ណឹងយើងអាចដកបានប្រហែលរូបអូខេហើយយើងចូលទៅមើលកន្លែងនេះទៀតនេះកន្លែងនេះគឺយើងអាច select នៅកាបូបលុយ Payeer របស់យើងបានគឺវាមានច្រើនមែនទែនគឺមាន Payeer មាន weekly មានអូខេ advice Advice នេះគឺ OK Pay Yadas Skill OK Web Money Visa Master
ok PayPal ឥឡូវ PayPal វា update ចូលក្នុងហ្នឹងហើយនេះគឺវាមានដូចគ្នា PayPal អូខេអញ្ចឹងមើលអ្នកទាំងអស់គ្នាមាន PayPal អូខេអាចដកទៅកាន់ PayPal ទៅប៉ុន្តែខ្ញុំប្រើនៅកាបូបលុយ Payeer ដើម្បីវាងាយស្រួលដើម្បីធ្វើការលេងជាមួយនឹង website ផ្សេងៗក៏យើងងាយស្រួលដែរណាអូខេអញ្ចឹងយើងចុចពាក្យថា withdraw fund ហើយចុច select ពាក្យថាអូខេកាបូបលុយ Payeer មកបន្ទាប់មកវានឹងឲ្យយើងជ្រើសរើសនៅចំនួនរបស់យើងដែលយើងអាចធ្វើការដកជាមួយវាបានប៉ុន្តែអ្នកទាំងគ្នាមានជម្រើសពីរគឺទី1គឺវាទាមទារឲ្យយើង select នៅកន្លែងពាក្យថាfree ដើម្បីធ្វើការកាត់ភាគរយយើងហ្នឹងនេះយើងអាច select កន្លែងនេះគឺ amount របស់វាហ្នឹងគឺជាលុយដុល្លារហើយនិងលុយរូបអញ្ចឹងបើសិនអ្នកនរគ្នាចង់ដកជាលុយដុល្លារអូខេអាចដកជាលុយដុល្លារទៅហើយសម្រាប់កន្លែងនេះគឺជាលុយរូបអញ្ចឹងខ្ញុំសូមដកទៅកាន់ Payeer គឺលុយរូបអូខេអញ្ចឹងកន្លែងនេះក៏វាបញ្ជាក់យើងដែរគឺអូខេក្នុងការដកហ្នឹង maximum របស់វាហ្នឹងគឺយើងវាទាមទារឲ្យយើងហ្នឹងមាន98នេះប្រយ័ត្ន98ហ្នឹងគឺស្មើមួយរូបណាអញ្ចឹងយើងយក98ហ្នឹងឬក៏យកចំនួនប៉ុណ្នេះទៅចែកនឹង98អូខេឥឡូវខ្ញុំសូមយក4380នេះគឺ4380នេះយកទៅចែកនឹង98តែយើងទទួលបានប្រមាណរូបអូខេអញ្ចឹងយើងទទួលបាន44រូបអូខេអញ្ចឹងតើ44រូបហ្នឹងយើងដាក់នៅកន្លែងនេះប្រមាណបានវាស្មើ44រូបអញ្ចឹងយើងយកអូខេយកនេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែយកនៅចំនួនminimum របស់វាគឺ maximum របស់វាហ្នឹងយកមកចែកមកនេះគឺ98កន្លែងនេះគឺចំនួនរូបណាអូខេអញ្ចឹង98គឺស្មើមួយរូបហ្នឹងយកមកចែកនៅចំនួនកន្លែងធ្វើការ withdraw របស់យើងមកនេះគឺ98យើងយកទៅយកទៅគុណសំទោសហ្នឹងហើយគឺយកទៅគុណមកចុច98យកទៅគុណនឹងមិញគឺ44រូបណាដែលខ្ញុំយកនេះទៅចែកនឹង98គឺ44រូបអញ្ចឹងយកអា98ទៅគុណនឹង44រូបមកអូខេអញ្ចឹងគឺយើងទទួលបាន44រូបប៉ុន្តែយើងត្រូវវាយចូលកន្លែងហ្នឹងគឺ43.12ណាអូខេអញ្ចឹងយើងវាយចូលកន្លែងហ្នឹងមកអូខេអញ្ចឹងបន្ទាប់ពីយើងវាយ43.42មកអញ្ចឹងវានឹងលោតនៅកន្លែងនេះគឺលុយរូបនេះគឺ44រូប.47អូខេប៉ុន្តែមុននឹងយើងធ្វើការ order pay off នេះគឺយើងត្រូវវាយនេះអាលេខ pay របស់យើងដែលយើងបានធ្វើការបង្កើតនៅកាបូបលុយរបស់យើងហ្នឹងគឺយើងយកនេះ P ប្រមាណរបស់យើងហ្នឹងយើងយកមកផាសកន្លែងនេះមកអូខេអញ្ចឹងខ្ញុំសូមធ្វើការផាសនៅកន្លែងនេះសិនចូលទៅ copy នៅ wallet របស់ខ្ញុំបន្តិចសិនអូខេឥឡូវខ្ញុំ copy មកហើយនេះចុចពាក្យថា paste នេះមកយើងចុចពាក្យថាអូខេ order pay off អូខេបន្ទាប់មកវានឹងធ្វើការ success pay ដល់យើងណាគឺវាបានធ្វើការអូខេ pay ទៅកាន់ផ្ញើទៅកាន់កាបូបលុយ Payeer របស់យើងហើយនេះគឺ44រូបចុច44.47រូបអូខេអញ្ចឹងកន្លែងនេះគឺអស់ហើយគឺវាអត់មានអីទេគឺយើងអាចធ្វើការដកពី website CoinBirds នេះទៅកាន់កាបូបលុយ Payeer របស់យើងបានហើយអូខេហើយនៅក្នុងកន្លែងនេះក៏យើងអាចធ្វើការចុចនៅអូខេ daily bonus របស់យើងដែរដែលយើងអាចធ្វើការចុចជាមួយវាប្រចាំម៉ោងរបស់វាដែលវាមានការកំណត់ bonus របស់វានេះអូខេអញ្ចឹងពេលដែលម៉ោងនេះគឺបញ្ចប់ម៉ោងនេះគឺយើងអាចធ្វើការចុច bonus ជាមួយវាបានម្ដងទៀតដែរអូខេអញ្ចឹងសម្រាប់ website នេះនៅខាងក្រោម description ខ្ញុំដាក់ link ឲ្យចូលទៅកាន់ខាងក្រោមសម្រាប់ website នេះណាអូខេអញ្ចឹងអ្នកទាំងអស់អាចចូលទៅកាន់ website នេះបានជាមួយនឹងខាងក្រោម link description របស់ខ្ញុំអូខេអញ្ចឹងយើងបានធ្វើការដកនៅចំនួន44.47រូបអូខេអញ្ចឹងយើងចូលទៅកាន់កាបូបលុយ Payeer របស់យើងមកអូខេឥឡូវខ្ញុំសូមបង្ហាញនៅកន្លែងនេះអញ្ចឹងកន្លែងនេះគឺ84រូប84.62រូបណាដែលខ្ញុំមានអូខេហើយយើងធ្វើការ refresh មួយមកអូខេបន្ទាប់ពីអ្នកទាំងគ្នាធ្វើការ refresh វានឹងឡើងហើយឃើញទេវានឹងចូល44រូបអូខេអញ្ចឹងយើងចូលមកកន្លែងនេះកន្លែងនាឡិកាវាដាក់ថា history ហ្នឹងអ្នកទាំងអស់ចុចចូលកន្លែងហ្នឹងមកវានឹងបង្ហាញអ្នកទាំងអស់គ្នាហើយនេះឃើញអត់អញ្ចឹងគឺយើងអាចធ្វើការដកពីមិញហ្នឹងឥឡូវយើងឃើញដែលវាផ្ញើយើងហើយគឺ44.47រូបនេះយើងចុចកន្លែងនេះមកវានឹងបង្ហាញយើងជាមួយនឹង website ហ្នឹងហើយនេះឃើញទេ
ផ្ញើមកណាគឺផ្ញើមកពីនេះ ID មួយនេះអូខេហើយយើងដកមិញហ្នឹងគឺចូលមិញណាគឺ 44.47 រូបអូខេអញ្ចឹងអ្នកទាំងនេះអាចធ្វើការលេងជាមួយ website នេះបានព្រោះ website នេះខ្ញុំបានលេងជាមួយវាយូរហើយក៏ទទួលបានផលប្រយោជន៍វាបានច្រើនដែរណាអូខេហើយសម្រាប់ជាមួយនឹង website នេះបើសិនជាអ្នកទាំងនេះមានចម្ងល់អូខេអាច comment ក្នុងក្រោមវីដេអូនេះមកដោយសារវីដេអូនេះខ្ញុំបានបង្ហាញពីមុនហើយអញ្ចឹងថ្ងៃនេះខ្ញុំគ្រាន់តែចង់ review ជាមួយនឹងធ្វើការដកលុយជាមួយវាតែប៉ុណ្ណោះទេអូខេអញ្ចឹងសម្រាប់អ្នកទាំងគ្នាមិនទាន់បាន subscribe នៅ channel Ron Tech អូខេអាចចូលមក subscribe មួយមកដើម្បីទទួលបាននៅវីដេអូថ្មីអូខេតាក់ទងជាមួយនឹងការរកលុយ free ណាជាមួយនឹងលុយរូបឬក៏ PayPal អូខេអញ្ចឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមដល់ចប់អញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះទាំងអស់គ្នាហើយយើងជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយ